ជនជាតិអ៊ីស្រាអែលរស់នៅតំបន់ហ្គាហ្សាត្រូវបានជម្លៀសហើយរ៉ុកកែតបានបន្តបាញ់ចេញពីតំបន់នេះជនជាតិប៉ាឡេស្ទីនជាង2លាននាក់នៅជាប់គាំងក្នុងតំបន់នោះខណៈដែលតំបន់នោះរងការវាយប្រហារធ្ងន់ធ្ងរទាំងថ្ងៃទាំងយប់ក្នុងចំណោមជនស៊ីវិលនៅតំបន់ហ្គាហ្សាគឺមានចំណាប់ខ្មាំងអ៊ីស្រាអែលរហូតដល់150នាក់សមាជិកគ្រួសារនានាខ្លាចថាមនុស្សជាតិអ៊ីស្រាអែលរបស់ពួកគេមិនអាចត្រូវបានជួយសង្គ្រោះ ខ្ញុំមិនដឹងថាសង្គ្រាមនេះនឹងបញ្ចប់យ៉ាងម៉េចទេប៉ុន្តែវានឹងមិនបញ្ចប់ទៅដោយសប្បាយរីករាយនោះទេមិនថាសម្រាប់នរណានោះឡើយអង្គការមនុស្សធម៌នៅក្នុងតំបន់ហ្គាហ្សាថាវិបត្តិនេះគឺកាន់តែអាក្រក់ឡើងសម្រាប់ជនស៊ីវិលដែលត្រូវបានកាត់ផ្តាច់ពីពិភពលោករួចទៅហើយហើយឥឡូវនេះត្រូវបានកាត់ផ្តាច់ពីធនធានខាងក្រៅដូចជាអគ្គិសនីទឹកនិងម្ហូបអាហារថែមទៀតផងនៅទីក្រុងយេរូសាឡឹមដែលមានចម្ងាយប្រម
់គ្រងតំបន់ហ្គាហ្សាជនជាតិស៊ីវិលរាប់រយនាក់នៃភាគីទាំងពីរត្រូវបានសម្លាប់ហើយមនុស្សរាប់ពាន់នាក់បានរងរបួសនៅក្រៅតំបន់ហ្គាហ្សាកំទេចកំទីបែកបាក់ដែលបន្សល់ពីប៉ុន្មានថ្ងៃដំបូងនៃសង្គ្រាមថ្មីនេះនៅមានពាសពេញតាមដងផ្លូវស្របពេលដែលអ៊ីស្រាអែលបង្កើនកម្លាំងសម្រាប់អ្វីដែលអាចជាការរីកសាយនៃសង្គ្រាមនេះកាន់តែខ្លាំងពីបារីញូវយ៉កខ្ញុំទុំម៉ាលី VOA